ស្ដាប់តែសំឡេងអារេទៅទិសខាងណាគឺយើងតាមដល់ដល់កងអើយបកងបកងនៅលើគោកអរខ្ញុំដាក់រាវវិញអាណារាវមិនអរទេយ៉ាដៃយ៉ារាវទៀតដៃអីទៀតញ៉ាំខ្លាបអមុតស្រួយនៅក្នុងការប្រមាញ់នៅសัตว์បង្កងបង្កងអាងាររត់ឡើងណាអើតោះបង្កងបង្កងណែណែអើបង្កងបង្កងស្រែកឲ្យលឺលឺអើបង្កងអើមឹកកំពុងតែធ្វើដំណើរយ៉ាងលឿនអើបង្កងអើអាសៀសៀខាងខាងណាអាបកងហេដើរកំត្រង់ដើរអូនអូនអូនបាច់វាបានវាគើមគើមនៅក្បែរក្បែរហ្នឹងទៅក៏អត់មានងាយចាប់បានដែរហើយយើងដើរលេងត្រង់ត្រង់ភ្លឹងអញ្ចឹងឯងដៃគេវាប៉ះតែបន្តិចចាប់ចប់អាអាមឹកហ្នឹងគឺណាប្រមាញ់បង្កងអើអើសម្រាប់ចិត្តចូលចិត្តមឹកឬបង្កងបានណាក្បែរមីក្រូបានមីក្រូដល់ណាស្រីអើបង្កងបង្កងមកណាមិនចាត់អីគេអោយកាលកាលបង្កងអាចារ្យមិនចាត់ទេស្រីទៅបានហើយបាប់គ្រឿកំលែងចឹងកំរុញដាក់គ្នាអើកំរុញកងកងអើអើកងកងអើសំឡេងបកងដូចដាច់បាយបាញ់តែមិនអីកងកងបកងបកងបើសិនគេចាប់បានក៏មិនដាច់ចិត្តយកទៅស្រស់ដែរណាកងកងអើអើបកមើលដាក់សំលេងឲ្យឃ្លាវខ្លាំងហីបងកងអើកងនេះកងតែប៉ះទៅចោលដែរបាច់ទៅណាឆ្ងាយនេះអត់មានកម្លាំងរឿផងទេបាញ់មើលសាច់ច្បងហើយបច្ចេកទេសនៃការលេងនៃការរៀបបកងមានបច្ចេកទេសប្រមាណស្ទៀតកងកងអើកងកងស្រែលឺលឺអញ្ចឹងកងកងអើកោអូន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 ចាំអានេះចាំបានអើអើកោអើមកដៃមកបងវាមិនមែនទេកាងកោអាចាប់បញ្ចប់ចាប់ចាប់ចាប់អត់ចប់អត់យល់កាងគេលេងមិនចាប់បញ្ចប់អីអាចាប់បញ្ចប់អូគួរបងស្មាត់ឆ្វាញ់យ៉ាងណាក៏10នាទីនេះអត់ចាប់បានអើវិលមកលោមឹកវិលមកពីណោះកងកងកងអើស្ដាប់សំឡេងបកងកំពុងតែស្រែកហៅកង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 បាយកងកងហេបកងរៀងវិញកងកងដាក់ហើយ
នោះហ្នឹងឯងដួលបាច់រើដួលនៅក្បែរក្បែរហ្នឹងប្រអែមឹកដៃនៅខាងលើនេះនេះកងអេបកងលេងមកសក់មិនផំណា2 3កងកងកងអឺកងកងបេគ្រូហ៎មួយបងសុភ័ក្រអឺក្តាប់ឯងមើលដៃគូណាដៃសោះអត់តាន់ចប់ឯងអាក្តាប់ខ្ញុំចុះយកអត់ចាប់ទៅកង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 បងកំឡុងខ្លាំងហ្នឹងបងកាមកាមអើអាចប់ចប់ដោយសុវត្ថិភាពអីចាយពេលអស់4នាទីម្ដងចាប់បានអើកុមារីមូនមូនណាក់ខ្លះហាប់ដែរលាមកដប់ដល់តាណាអុយអានឹងកិច្ចបាត់ទៀតហើយសង្ឃឹមថាគូនេះនឹងស្វាត់ស្វាញហើយខ្លាចជាគូចក់ចិត្តប្រចាំរាត្រីយប់ចុងក្រោយនៃសង្គ្រាមវត្តគិរីសោភ័ណ្ឌអីយ៉ាអូនយោមានខ្លាំងខ្លាំងហើយមែនមែនអត់អាក្តាប់ងានហ្នឹងមកគេចាប់បានអញអង្ហែងណាអញកងកងអើឡែមិច5នាទីក៏មកគេចាប់បានមក5នាទីគេចាប់បានបានរួចទួលណាក្របអីអាតាមអូនវាអត់មែនទេរត់ឲ្យលឿនលឿនចលនាត្រូវតែបំលាស់ទីឆ្វេងស្ដាំលេចកើតជើងវងអើលឿនដែរធំធំអើចាប់ចប់អាណោះស្ដាប់សំឡេងបកងកំពុងហៅបកងកំពុងតែតោះហៅយ៉ាងប្រញាប់បកងបកងអើស្ដាប់តែសំឡេងបកងហៅបានហើយកំខ្វល់ហៅចុះអើអាក្តឹបប្រយ័ត្នមកក្តឹបបកងបកងអើអាក្តឹបឯងមួយនាទីគាត់អាក្តឹបអើក្តឹបកាលនេះចាប់ខោមកណាឆ្កែនេះណា